អូយអស់តោះអស់តោះបដ ாய் បងប្អូនណាចានិយាយទៅគឺថាតរេនេះគឺអូនអឺគេប្រមូលផលតរេនត្រូវអត់ផ្ទះខ្ញុំក៏មានតរេនដែរទាំងអស់គ្នានិយាយទៅទឹងតាដាំប្រហែលជា2ឆ្នាំទេចាដាំបាន2ឆ្នាំឥឡូវនេះគឺបានផ្លែហូបណាទាំងអស់គ្នាក៏វត្តខ្ញុំលាក់ឲ្យ Facebook គាត់ចាក់អញ្ចឹងខ្ញុំមកពុះតរេននេះបងប្អូនតាគ្នាមើលឲ្យតរេននេះគឺមានតែ2ផ្លែគាត់មកផ្លែឲ្យ1000ដុល្លារគាត់លក់ដែរយីមែននិយាយទៅគឺប្រមូលផលទឹមតែបាន2ផ្លែនឹងគាត់ទាំងអស់គ្នាអញ្ចឹងយើងទៅមើលផ្លែតរេនដោះនៅក្នុងផ្ទះខ្ញុំទាំងអស់គ្នាមក មកហើយនេះតរេនណាទាំងអស់គ្នានិយាយទៅផ្លែគឺខ្ញុំដាំនៅម្ដុំហ្នឹងហ្មងបងប្អូនណាចាបងប្អូនខ្លះគាត់មើលដល់ថាដើមតរេនបងប្អូនណាចានិយាយទៅខ្ញុំមានដើមស្វាយដើមមៀនដើមក្រូចដើមកាលិនតិនដើមម្ទេសហើយតរេនគេធ្លាប់តែដើមខ្ពស់ខ្ពស់ហើយមេធៀងច្រើនថាអត់តរេនខ្ញុំគេហៅថាតរេនកូនកាត់ជីបម៉ុងនេះនេះដើមតរេនហ្នឹងបងប្អូនណាចាបងប្អូនប្រកាសជាស្រីណៃចិត្តតែកោះអត់តាំងពិតអាហ្នឹងមិនដើមតរេនដើមតរេនពូជឪខាបងប្អូនណាចាពូជដើមនេះគឺថាដាំបានតែនៅក្នុងបរិយទេចាឲ្យដាំបានតែពីរផ្លែបងប្អូននេះផ្លែចាំអូយអស់តោះអស់តោះបដ ாய் បងប្អូនណាចានិយាយទៅគឺថាតរេននេះគឺពេលដែលវាផ្លែហើយវាវា អូ វាចង់ឲ្យថាវាជ្រុះចេញពីជ្រុះចេញពីធៀងមកហ្មងជ្រុះចេញពីដើមវាមកហ្មងចាគឺវាគឺវាតលិនលិនអូយល្អណាស់ងាប់ហើយមើលអត់ដឹងប្រអប់ដូចជានេះណាមើលឃើញអត់ទេចាគឺអូល្មមមកហត់សិនអឺអាមុំហប់ហើយបងប្អូនចានិយាយទៅបានពីរផ្លែបងប្អូន2ឆ្នាំចាតរេនគេអឺ10ឆ្នាំអត់បានប្រមូលផល ត្រេនខ្ញុំ2ឆ្នាំបានប្រមូលផលអូមួយទៀតទេអូយអស់តោះហើយអឺងាប់ហើយណែបងប្អូនណែឃើញទេអាហ្នឹងអាហ្នឹងទុំទៅទៅនៅគេថាតោះតែវាជ្រូធៀងឯងជ្រូអានេះអាវាទុំត្រូវទេឥឡូវខ្ញុំសូមខ្ញុំសូមកាត់លិតវាសិនបើវាផ្អែមអាហ្នឹងយើងយើងញ៉ាំបានយើងពុះញ៉ាំបានទេណាចាំបន្តិចបងប្អូនអូអានេះមិនតាន់ទុំទេឈប់សិនអត់តាន់ផ្អែមហ្មងហ្នឹង តែសារវាតំតែថ្មីថ្មីជ្រុះពីដើមមកបងប្អូនដល់ពេលអញ្ចឹងទៅយើងពិបាកដែរតែទិញពូម៉ូតូឌុបដែរអាទុំហូបឥឡូវមិនក៏មិនក៏យកអាខ្ចីមកអញ្ចឹងអូហ្វែបានហើយពូម៉ូតូឌុបអានេះអាចហូបបានតែវាអត់តន់ក៏អូបណាតែឥឡូវខ្ញុំពួយបងប្អូនតាគ្នាមើលតាឥឡូវយើងទៅពុះនៅកន្លែងអង្គុយមួយទៀតត្រឹមត្រូវឲ្យវាតំណងអាណាម៉ៃអញ្ចឹងណាតាឥឡូវនេះគឺតរេននៅក្រោយផ្ទះខ្ញុំចាគឺបានហើយអានេះអានេះគឺទុំបងប្អូនឥឡូវខ្ញុំពួយបងប្អូនតាគ្នាមើលចា ចាឥឡូវនេះគឺថាពូបានសម្រាប់ជ័យបងប្អូនទាំងអស់គ្នាព្រោះផ្លែនេះគឺថាវាទំតែទុំនឹងដើមភ្លាមភ្លាមអញ្ចឹងវាមានករណីរៀងរឹងទាំងអស់គ្នាចាឥឡូវនេះគឺថាបានហើយទាំងអស់គ្នាតម្រាំតាចេញផ្លែមកចា4 5នាក់ណាព្រោះអីតរេនេះវាដូចនិយាយចពូជខាងជីបមកហ៎បងប្អូនចាបើចង់ភាសាបងប្អូនតម្លាក់លេខទីតាំងអត់តហ្មងបងប្អូនអើយមិនណែគេហៅថាសាច់ពពុះអាទឹកដោះគោបងប្អូនអាហ្នឹងឆ្ងាញ់ហ្មង ចង់ឲ្យថាយើងញ៉ាំទៅបានត្រេនគេទាំងអស់គ្នាវាចិត្តសាហាវហឹមហឹមហឹមអូយសាច់ឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយមើលណាទាំងអស់គ្នាឲ្យអ៊ុយហ្មងណាចាគឺថាសាច់នេះគេហៅថាហ្នឹងវារៀងហឹងតិចបេះមករៀងបាក់នេះអឺញ៉ាំឲ្យបងប្អូនមើលណាហឹម អឺបងប្អូននឹងសាច់ឡើងស្ងួតហើយនិយាយទៅគឺអត់ជ្រាយទេគឺឆ្ងាញ់ហ្មងហ្នឹងណាសាច់កាពីងដងណាបងប្អូនអឺអឺអឺអានេះគឺផ្លែក្រោយផ្ទះខ្ញុំបងប្អូនជឿអត់ឥឡូវបើសិនជាជឿក៏មិននៅខាងក្រោមវីដេអូខ្ញុំមួយមកខ្ញុំឲ្យទៅរៀនបងប្អូនម្នាក់មកផ្លែភាសា free delivery ឲ្យដឹកដល់ផ្ទះទៀតសំខាន់គឺសាច់ទៅរៀនឆ្ងាញ់ខ្លាំងហ្មងសាច់ប្រភេទពពួកកាពីងកាពីងដងអាហ្នឹងញ៉ាំទៅវាអត់សូវត្រលាក់ទេ អ្នកថតលេបទឹកមាត់ហើយសំខាន់គ្រាប់តូចទេទាំងអស់នេះណាអឺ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 OK ចង់ឲ្យថាចេះបងប្អូនតាគ្នាឥឡូវនេះគឺខ្ញុំបានពុះតរៀនញ៉ាំហើយហើយបងបងទាំងអស់គ្នាអ្នកខ្លះដែលកំពុងតែឃ្លានតរៀនហើយក៏សូមអធិស្ឋានទៅដល់បងបងទាំងអស់គ្នាអ្នកដែលគាត់បានឃើញសេណៃញ៉ាំហើយមានការឃ្លានអីកុំខឹងឯណាបងបងព្រោះខ្ញុំទំតែអើយទិញបានហូបដែរតែសាច់គឺគូថោកសាហាវខ្លាំងហ្មងណាអឺព ពោះខ្លួនឯងឲ្យបានសាច់តែខ្លួនឯងចង់ញ៉ាំទៀតគឺស្អីសុកខ្លាំងដល់នេះហើយគ្រាប់គេឡើងទូចអឺសាច់នេះគេហៅថាសាច់អឺសាច់សាច់ទឹកដោះគោហ្មងទាំងអស់គ្នាឲ្យស្ងួតនិយាយទៅគឺសាច់ចុកខ្ញុំចិត្តញ៉ាំខ្លាំងមែនតើហ្មងអឺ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 ដៃសុកអឺអឺអឺអូបងអើយញ៉ាំអឺចង់សម្រាប់បងប្អូនដែលគាត់ឃ្លៀងអាចដោទិញបានព្រោះតែគាត់មានលក់ដែរប៉ុន្តែបើសិនជាបងប្អូនអ្នកដែលគាត់ចាប់អារម្មណ៍លើមុខខ្ញុំមកគឺបងប្អូនតាក់គ្នាដឹងហ្មងថាមុខសញ្ញាលើផ្លៃខ្លាំងមែនទែនកាលពីមុននោះមានតែបងប្អូនតាំងតែសាថាចេះសញ្ញាលើសខ្លាំងមុខឡើងខ្មៅហ្មងខ្ញុំអត់ទៅថែមុខដល់តែពេលឥឡូវអត់ទេបងបងដៃខ្ញុំសខ្លាំងណាស់ប៉ុន្តែមុខខ្ញុំឥឡូវគឺស្មើដៃហ្មងពីព្រោះអីខ្ញុំបានលាបជាមួយនឹងម៉ូជូបងបងមើលសិនណាចាកុំអត់ខ្ញុំចិត្តតែនិយាយបងប្អូនតាគ្នានេះគឺគ្រាន់តែ1%នៃការប្រើរយៈពេល2ខែសម្រាប់ខ្ញុំជាមួយនឹងគ្រួសារខ្ញុំឯងទាំងអស់គឺខ្ញុំផលផលខ្លាំងមែនតើជាពិសេសគឺមីសេរ៉ូមជាមួយនឹង night cream day cream មកគឺខ្ញុំផលចុះខ្លាំងណាស់សម្រាប់ភ្ញៀវដែលគាត់បានផលម៉ូជូពួកគាត់តសើគ្រប់គ្រប់គ្នាខ្ញុំអរគុណបងប្អូនតាគ្នាពីឆ្ងាយខ្លាំងមែនតើសម្រាប់បងប្អូនដែលគាត់បានគ្រប់គ្រងជាមួយនឹងម៉ូជូដូចខ្ញុំជំរាបប្រាប់បងបងចឹងណាម៉ូជូខ្ញុំលក់មក6ឆ្នាំហើយបងបងខ្ញុំលក់ដាច់ដោយសារតែភ្ញៀវដែលគាត់បានផលឲ្យគាត់ផ្សព្វផ្សាយពីមាត់មួយទៅមាត់មួយពីមាត់មួយទៅមាត់មួយដោយសារតែកន្លែងនេះបាទខ្ញុំលក់ដាច់ពីព្រោះម៉ូជូគឺវាមានអាចវាមានជាតិព្យាបាលទៅលើស្បែកមុខបងប្អូនតាគ្នាមិនថាមុខបងមុនជួនមកជាមួយនឹងអាចជួយគឺបកាយខ្លាំងជាងគេគឺមុននឹងមកចឹងសម្រាប់ឥឡូវនេះខ្ញុំមកប្រអប់អត់មាននេះណាបងប្អូនប៉ុន្តែអត់មកនិយាយអត់បានព្រោះអីបងមើលសាច់មុខហ៎ឃើញទេអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បាត់មុតបាត់ជាប់បាត់អាចត្រូវកុំភ្លេចណាជាមួយនឹងម៉ូជូទាំងអស់គ្នាហើយបើសិនជាបងប្អូនអ្នកដែលគាត់ចាប់អារម្មណ៍លើដាច់ខ្ញុំទៀតក៏ឃើញស្បែកខ្ញុំដែរនេះអូយខ្ញុំនិយាយមែនអត់ឈ្នះទេនេះចាឈុត VIP ឥឡូវនេះគឺភ្ញៀវតសាច្រើនថងពូគាត់ប្រើឲ្យបាត់សង្វាសម្រាប់បងប្អូនអ្នកដែលគាត់លេងលេលាច្រើនបងប្អូនតាគ្នាលៀបលេគេបាត់ឡើងសង្វាអីបងបងប្រើសេតនេះ collagen បុក scrub លៀបលេខ្ញុំនិយាយមែនខ្ញុំតែនិយាយថាសង្វាក្រហមសង្វាឡាហេតុសិចមិនក៏ដោយឲ្យតែបងបងបានប្រើជាសេតគឺបានផលលឿនខ្លាំងពួកអីភ្ញៀវខ្ញុំម្នាក់ម្នាក់ពេលដែលបានប្រើជាឈុតទៅពូគាត់តសាថាស្បែករបស់គាត់សជាងមកគឺសក្រាក្រាសក្បោកក្បោះហ្មងចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បាត់សង្វាចង់បានស្បែកសកុំភ្លេចជាមួយនឹងសេតនឹងខ្ញុំនិយាយមែនអត់ឈ្នះសេតនឹងគឺ អញ្ចឹងទៅថាអីយើងណាបងប្អូនតាគ្នាសំបីតាក្មួយខ្ញុំកណ្ដាលយកបងប្អូនខ្ញុំចាប់អារម្មណ៍ស្បែកគាត់កន្លែងនេះហ្មងពេលដែលគាត់បកតរៀនឲ្យខ្ញុំញ៉ាំមកបងប្អូនស្បែករបស់គាត់នៅខាងក្រៅសឹងថាឥឡូវសជាងខ្ញុំទៀតស្បែកគាត់តំតែលាបបានមួយខែពីរខែផងបងប្អូនតាគ្នាដែលសារគាត់អត់សូវចេញក្រៅគាត់ឃ្លុំគាត់នៅផ្ទះគាត់ឃ្លុំសិតតែពីរជាន់បងប្អូនអាចមើលបានកៅអៅពាក់សិតតែឃ្លុំកក្អមពីរជាន់ដប់ប៉ទាំងអស់គ្នានេះសម្រាប់អ្នកដែលគាត់នៅផ្ទះបកាយឃ្លុំខ្លាំងអត់សូវចេញទៅណាមកខ្ញុំនិយាយមែនបងប្អូនអស់តកន្លះកំប៉ុងឲ្យខ្ញុំតានាថាស្បែកបងប្អូនដូចបដូរចេកអញ្ចឹងខ្ញុំនេះអញ្ចឹងបងប្អូនតាគ្នាសាច់គាត់តំតែប្រើបាត់ថា2ខែចុះបងប្អូនប៉ុន្តែគាត់បុកគាត់បុកប្រើមួយថ្ងៃពីរដងគាត់ឃ្លុំស្តាពីរជាន់គាត់លាបក្រាស់ក្រាស់ណាទាំងអស់គ្នាស្បែករបស់គាត់គេហៅថាស្បែកស្រីក្រមុំទាំងអស់គ្នាអត់ដែលបានប៉ាសាច់លេអីទេបងអើយលាបស្បែកគាត់សងខ្លាំងមែនតើហ្មងទាំងអស់គ្នាឲ្យគាត់ប្រកែកឃ្លុំនិយាយចំទៅមីអិនខ្វីនេះអ្នកដែលគាត់ប្រកែកឃ្លុំខ្លាំងខ្ញុំតនីឲ្យបងប្អូនតាកន្លះកំប៉ុងនេះតាគ្នាឃើញថាស្បែកបងប្អូនតាគ្នាប្លែកហ្មងហើយឈុតដែលយើងលក់ដាច់ខ្លាំងជាងគេ scrap ជាមួយនឹង N Queen ហើយ collagen ឈុតនោះដែរគឺជាឈុតដែលខ្ញុំលក់ដាច់ប្រចាំពេកហ្មងឈុតដែលខ្ញុំលក់ហ្នឹងបងបងអ្នកដែលគាត់ជាប្រភេទស្បែករើលេចា3មុខនេះបងបងហើយ collagen ពេលព្រឹកពេលយប់បងប្អូនញ៉ាំឲ្យភ្លឺថ្លាពីខាងក្នុងបងប្អូនលាបលេឲ្យ scrap 2ថ្ងៃម្ដងខ្ញុំតានីអត់សអត់ខ្លាច់ឲ្យវាយសណៃ5ជើងជាមួយនឹងឈុតហ្នឹងទាំងអស់គ្នាខ្ញុំនិយាយថងខ្ញុំលក់ដាច់ខ្លាំង។